គងត្រូលជជុះត្រូវគេដាក់ទាលុយយ៉ាងអនាធិបតេយ្យនៅក្រុងសៀមរាបគងត្រូលជជុះដែលគេឃើញមានការចូលរួមពីកងអន្តរាគមនៃស្នងការដ្ឋាននគរបាលខេត្តសៀមរាបព្រមជាមួយនឹងក្រមសន្តិសុខនៃក្រុមហ៊ុនលោកអុកញ៉ាទូចសៀត្រូវបានប្រជាពលរដ្ឋរីកាមកថាកំពុងតែដាក់ទាលុយយ៉ាងអនាធិបតេយ្យពីរដ្ឋជនដែលបោកឆ្លងកាត់ចូលមកទីក្រុងចាស់ខេត្តសៀមរាបបច្ចុប្បន្នបានបញ្ជាក់ថាគងត្រូលជជុះនោះត្រូវបានគេរៀបចំដាក់ត្រង់ចំណិចភូមិចុងកស៊ូសង្កាត់ស្លក្រាមនិងធ្វើសកម្មភាពរាប់ឆ្នាំមកហើយនៅពេលយប់ដោយពួកគាត់កាក់ទីលុយពីគ្រប់រថយន្តទាំងអស់ដូចជារថយន្តដឹកបន្លែដឹកទំនិញព្រមទាំងរថយន្តដឹកឈើផងមិនឲ្យរួចផុតមួយនោះឡើយចំពោះសកម្មភាពដាក់គងត្រូលចាំទីលុយពីរថយន្តនេះកន្លងមករីករដ្ឋាភិបាលតែងតែធ្វើការអំពាវនាវនិងហាមដាច់ខាតព្រមទាំងបានធ្វើការបោះសម្អាតចំពោះគងត្រូលទាំងនោះព្រោះតែវាបានធ្វើឲ្យខាតតបប្រយោជន៍របស់ប្រជាពលរដ្ឋតែបើទោះជាយ៉ាងណាក៏ដោយបើតាមសន្តិសុខដែលនៅកន្លែងកម្មគងត្រូលនោះបានថ្លែងថាការដាក់បារាសនេះគឺជារបស់ក្រុមហ៊ុនរបស់លោកអុកញ៉ាទូចសៀដែលគាត់បានដេញថ្លៃចំណាត់រថយន្តនៅចំណុចចុងកស៊ូនេះដូច្នេះរថយន្តដែលបើកឆ្លងកាត់ចាំបាច់ត្រូវតែបង់លុយជាមួយគ្នានេះដែរសមាជិកជាមន្ត្រីអន្តរាគមន៍នៃស្នងការដ្ឋាននគរបាលខេត្តសៀមរាបដែលមានវត្តមាននៅកន្លែងដាក់គងត្រូលនោះក៏បានថ្លែងដែរថាការដែលសមាជិកមកកាន់ទីនេះគឺគ្រាន់តែមកប្រចាំការជាមួយនឹងក្រុមហ៊ុនតែប៉ុណ្ណោះបើតាមសមាជិកម្នាក់ដែលសូមមិនបញ្ចេញឈ្មោះបាននិយាយថាការដែលសមាជិកទាំងនោះនាំគ្នាមកដាក់បារាសជាមួយនឹងក្រុមហ៊ុនរបស់លោកអុកញ៉ាទូចសៀនេះគឺពួកគេងាយស្រួលក្នុងការបន្លំព្រោះគេអាចកាក់បានគ្រប់រជនដើម្បីយកលុយដាក់ហបៅរបស់ខ្លួនចំពោះបញ្ហានេះដែរ ANN មិនអាចសុំការតេតងបំភ្លឺពីលោករស្នីចាស់រស្នីឯកកំសុផលប្រធានកងអន្តរាគមនៃស្នងការដ្ឋាននគរបាលខេត្តសៀមរាបបានណឡើយទេនេះព្រឹកនេះបើទោះបីជាយ៉ាងណាក៏ដោយក្រមប្រជាប្រដ្ឋបានលើកឡើងថាប្រសិនបើទីតាំងនោះគឺជាកន្លែងក្រុមហ៊ុនដើម្បីទីលើពីរជនឆ្លងកាត់ហេតុអីចាំបាច់មានវត្តមានរបស់សមត្ថកិច្ចកងអន្តរាគមទៅវិញប្រសិនបើពួកគេចូលរួមដើម្បីពិនិត្យរជនខ្លាចមានបាត់ល្មើសហេតុអីមិនដែលឃើញពួកគេត្រួតពិនិត្យនឹងឃើញតលាដៃយកលុយពីរថយន្តដែលឆ្លងកាត់នោះ